ជំរាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ Channel សម្រាប់រឿងរបស់ Admin Moshita ជួបគ្នាជាមួយ Admin ម្ដងទៀតនៅក្នុងសាច់រឿងល្បែងស្នេហ៍សងសឹកក្នុងភាគ4ទាំងអស់គ្នានៅក្នុងដំណើរកំសាន្តរបស់លីញៀនជាមួយឈឹងចិននឹងគឺតែពិតទៅលីញៀនគេដឹងឲ្យថាគឺលីលីនឹងបានមកសម្រាប់លំហែកាយនៅសន្តាគារមួយនេះដូច្នេះហើយទៅលីញៀននឹងមានបំណងមកសន្តាគារមួយនឹងដែរឈឹងចិននៅពេលដែលដឹងថាគឺជាសន្តាគារដែលលីលីកំពុងតែស្នាក់នៅហើយគេក៏បានព្យាយាមនិយាយបញ្ចុះបញ្ចូលឲ្យលីញៀននឹងធ្វើការផ្លាស់ប្ដូរសន្តាគារចេញទៅតែលីញៀននឹងគេក៏បានប្រាប់ថានេះគឺជាសន្តាគារដែលឈឹងចិននឹងចូលចិត្តមកអញ្ចឹងហើយគឺលីញៀននឹងគេមិនធ្វើការផ្លាស់ប្ដូរសន្តាគារទេនៅក្នុងកំឡុងពេលដែលកំពុងតែនិយាយបញ្ចុះបញ្ចូលលីញៀននឹងឈឹងចិនក៏កលេចភ្នែកទៅឃើញលីលីកំពុងតែដើរមកទៀតដូច្នេះហើយឈឹងចិននឹងគេក៏បានយកឆាត់នៅក្បែរហ្នឹងហើយយកមកកន្លោះបើកដើម្បីបានកុំឲ្យលីញៀននឹងឃើញលីលីក៏ដូចជាកុំឲ្យលីលីនឹងឃើញពួកគេហើយឈឹងចិនថែមទាំងនិយាយថានៅពេលដែលគេបានជួបគ្នាជាមួយនឹងលីញៀនកាលពីដំបូងហ្នឹងក៏លីញៀនបានទទួលឆាត់បែបហ្នឹងដែរគេនិយាយបែបរំលឹកអនុស្សាវរីយ៍ក៏ដូចជាចង់ប្រឡប់ផងណានៅពេលដែលលីលីបានដើរទៅបានក៏ស្រាវមុខហ្នឹងបានមករលីញៀនដែរហើយឈឹងចិនក៏ទៅតែដឹងថាស្រាវមុខនឹងមកជាមួយនឹងគ្នាព្រោះអីស្រាវមុខគឺជាអង្គរៈ24ម៉ោងរបស់លីញៀនអញ្ចឹងត្រូវទៅតាមលីញៀនរហូតដែរបន្ទាប់មកពួកគេក៏ត្រូវដើរទៅស្វែងរកបន្ទប់ស្នាក់នៅរបស់ពួកគេហើយប៉ុន្តែគឺថាឈឹងចិនហ្នឹងគេក៏បានឆ្លៀតឱកាសផ្ញើសារទៅកាន់លីលីឲ្យលីលីហ្នឹងចាក់ចេញពីសន្តាគារហ្នឹងឲ្យលឿនទៅដោយសារតែពួកគេហ្នឹងក៏បានមកស្នាក់នៅកន្លែងហ្នឹងដែរបន្ទាប់មកស្រាវមុខក៏ជួលលីញៀនមកដល់បន្ទប់ស្នាក់របស់លីញៀនដែលបន្ទប់លីញៀនហ្នឹងគឺស្នាក់នៅតែម្នាក់ឯងទេក៏ប៉ុន្តែគឺថាស្រាវមុខហ្នឹងក៏ស្នាក់នៅជាប់បន្ទប់របស់លីញៀនលីញៀនក៏ដើរចូលទៅដល់ក្នុងបន្ទប់ភ្លាមស្រាវមុខហ្នឹងក៏បានទាញទ្វារបន្ទប់បិទក្របធ្វើឲ្យឈឹងចិនហ្នឹងបានប៉ះក្បាលជាមួយនឹងទ្វារបន្ទប់ហ្នឹងដោយសារតែគេមានបំណងចង់ចូលទៅក្នុងបន្ទប់ជាមួយនឹងលីញៀនដែរតែឈឹងចិនមិនអាចចូលទៅស្នាក់នៅបន្ទប់រួមជាមួយនឹងលីញៀនបានទេដោយសារតែស្រាវមុខគេបានរៀបចំបន្ទប់ផ្សេងឲ្យឈឹងចិនហើយដែលបន្ទប់ហ្នឹងគឺនៅរំលង 4-5 បន្ទប់ពីបន្ទប់របស់លីញៀនណាឈឹងចិនគេពិតជាខឹងជាមួយនឹងស្រាវមុខខ្លាំងមែនតើតែគេមិនអាចធ្វើអីបានគេមានតែកត់ទុកសិនចុះហើយលីលីហ្នឹងគេក៏បានខលទូរស័ព្ទមកឈឹងចិនដែលបានសួរនាំពីរឿងដែលដេញឲ្យគេហ្នឹងចេញពីសន្តាគារមួយហ្នឹងតែឈឹងចិនហ្នឹងគេថាឲ្យចេញសិនតើគេមិនទាន់មានពេលសម្រាប់បកស្រាយទេហើយស្រាវមុខគេក៏មកសួរនាំលីញៀនហេតុអីក៏លីញៀនហ្នឹងយកព្រមធ្វើដំណើរកំសាន្តជាមួយនឹងឈឹងចិនបែបហ្នឹងឬមួយក៏លីញៀនហ្នឹងមានចិត្តទៅលើឈឹងចិនតែស្រាវមុខយកខុសឲ្យលីញៀនហ្នឹងគឺគេគ្មានចិត្តសម្រាប់ឈឹងចិនអីបន្តទៀតទេគេមកស្នាក់នៅសន្តាគារមួយនេះដោយសារតែគេដឹងថាលីលីក៏កំពុងតែស្នាក់នៅសន្តាគារហ្នឹងដែរអញ្ចឹងទៅក៏វាធ្វើឲ្យឈឹងចិនហ្នឹងរវល់តែដោះស្រាយជាមួយនឹងរឿងរបស់លីលីគឺឈឹងចិនគ្មានពេលវេលាមកបង្ខំឲ្យគេហ្នឹងរៀបការជាមួយនឹងឈឹងចិនទៀតទេតែនៅពេលហ្នឹងលីញៀនក៏ទទួលបានសារមួយពីឈឹងចិនដែលឈឹងចិនហ្នឹងហៅឲ្យលីញៀនហ្នឹងមកជួបជាមួយនឹងគេដោយសារតែគេមានការសប្រៃមួយលីញៀនគេក៏មកជួបជាមួយឈឹងចិនទៅដែលកន្លែងដែលឈឹងចិនហៅណាត់មកជួបហ្នឹងគឺមើលដំបងគួរឲ្យខ្លាចខ្លាំងមែនតើស្មានថាឈឹងចិនហ្នឹងមានបំណងអីដើម្បីឲ្យឈឹងចិនគេក៏បានបង្ហាញខ្លួនមកហើយគេក៏បានចាក់ក្បាច់រាំមកនៅមុខលីញៀនហើយមើលទៅទំនងខ្លាំងមែនតើគេរាំមកឡើងស្អាតហ្មងបន្ទាប់ពីរាំហើយឈឹងចិនហ្នឹងគេក៏បានសប្រៃបាច់ផ្កាមួយបាច់ធំឲ្យលីញៀនថែមទាំងមានរបស់សប្រៃមួយទៀតដែលគេថាហ្នឹងគឺជាកាដូធំបំផុតសម្រាប់លីញៀនគេក៏បានលូកដៃចូលទៅក្នុងអាវរបស់គេហើយក៏បានចេញមកវិញធ្វើជាម្រាមដៃបេះដូងសម្រាប់លីញៀនហើយដៃបេះដូងហ្នឹងហើយគឺជាកាដូសម្រាប់លីញៀនណាអញ្ចឹងលីញៀនគេក៏ធ្វើជាសប្បាយចិត្តត្រេកអរជាមួយនឹងការសប្រៃរបស់ឈឹងចិនទៅហើយឈឹងចិនស្រាប់តែចង់ថើបលីញៀនតែលីញៀនមិនឲ្យថើបទេអញ្ចឹងឈឹងចិនគេថាមិនក៏មិនឲ្យថើបអញ្ចឹងព្រោះអីតាំងពីលីញៀនដឹងខ្លួនមកគឺលីញៀនមិនដែលឲ្យគេបានថើបម្ដងទេអញ្ចឹងលីញៀនគេក៏ហៅលេះទៅដោយសារតែការសប្រៃរបស់ឈឹងចិនហ្នឹងមើលទៅវាប្លែកស្រស់ស្អាតអីអញ្ចឹងទៅគេក៏ចង់ថតរូបទុកជាអនុស្សាវរីយ៍សិនដូច្នោះលីញៀនក៏បានកិច្ចពីការថើបរបស់ឈឹងចិនពួកគេទាំងពីរនាក់បានថតរូបជាមួយនឹងគ្នាលីញៀនគេក៏បានយករូបថតហ្នឹងឲ្យយកទៅផុសទៅលើ social media របស់គេបន្ទាប់មកលីលីដែលកំពុងតែរៀបចំអីវ៉ាន់នឹងចាក់ចេញតែបាយជាឃើញអារូបថតមួយហ្នឹងគេបាយជាមួម៉ៅជាមួយឈឹងចិនវិញដេញឲ្យគេទៅប៉ុន្តែបាយជានៅផ្អែមល្ហែមជាមួយលីញៀនអញ្ចឹងហើយគឺគេមិនព្រមទៅណាទេហើយពីរនាក់នេះវិញក៏កំពុងតែញ៉ាំអាហារជាមួយនឹងគ្នាអញ្ចឹងឈឹងចិនគេក៏ចង់និយាយពីរឿងថ្ងៃរៀបការរបស់គេជាមួយនឹងលីញៀនហើយលីញៀនក៏មិនទាន់បានឆ្លើយតបដែរដោយសារតែលីលីហ្នឹងគឺបានផ្ញើសារមកកាន់ឈឹងចិនគឺគេចង់ជួបជាមួយឈឹងចិនគ្រាន់តែមើលហើយគេមិនទាន់បានឆ្លើយតបទេក៏ដាក់ទូរស័ព្ទចុះហើយបានបន្តិចលីលីក៏បានផ្ញើសារមកទៀតហើយធ្វើឲ្យលីញៀនហ្នឹងគេក៏ធ្វើជាសួរទៅថាមានការរវល់អីទៅនៅជាប់ទូរស័ព្ទរហូតចឹងណាឈឹងចិនគេក៏យល់លេសថាគឺកូនចៅរបស់គេឆាតមកពាក់ព័ន្ធជាមួយនឹងការងារបន្ទាប់ពីបានប្រាប់លីញៀនហើយឈឹងចិនហ្នឹងក៏ដាក់ទូរស័ព្ទចុះបានតែផ្លែទេគឺលីលីហ្នឹងបានផ្ញើសារមកម្ដងទៀតហើយតែផ្ញើសារមកឡើងហ្នឹងគឺផ្ញើសារគម្រាមតែម្ដងគឺគេនៅមុខបន្ទប់របស់ឈឹងចិនគេទុកពេលឲ្យឈឹងចិនហ្នឹងមកចូលជាមួយនឹងគេឥឡូវហ្នឹងមកបើសិនជាមិនមកចូលជាមួយនឹងគេទេគឺគេនឹងមកចូលរួមតុអាហារដែរតោះតែអញ្ចឹងឈឹងចិនក៏បានកុហកលីញៀនថាគឺគេសុំទៅនិយាយទូរស័ព្ទអញ្ចឹងលីញៀនគេក៏បានអនុញ្ញាតឲ្យទៅឈឹងចិនហ្នឹងក៏រចាញ់បាត់ពីមុខរបស់លីញៀនភ្លាមគឺគេរត់ទៅឡើងបញ្ញាបញ្ញាហ្មងទៅដល់មុខចណ្ដាលយន្តហ្នឹងគឺថារងចាំចណ្ដាលយន្តយូរទៀតអញ្ចឹងហើយគេមិនរងចាំទៀតទេមានតែរត់ឡើងតាមចណ្ដាលជើងហើយបន្ទាប់មកឈឹងចិនហ្នឹងក៏មកដល់មុខបន្ទប់របស់គេក៏បានអូសលីលីហ្នឹងចូលទៅដល់ក្នុងបន្ទប់ទៅអញ្ចឹងលីលីក៏បានដេញដោលសួរនាំហើយហេតុអីក៏នាំលីញៀនហ្នឹងមកសន្តាគារហ្នឹងដែរឈឹងចិនហ្នឹងគេក៏បានបកស្រាយថាវាជារឿងចៃដន្យទេគឺលីញៀនហ្នឹងជាអ្នកកក់សន្តាគារមួយហ្នឹងហើយលីលីគេមិនជឿគេគិតថាគឺឈឹងចិនហ្នឹងបានលងស្រឡាញ់ជាមួយនឹងលីញៀនហើយមើលទៅបាននាំលីញៀនហ្នឹងមកសន្តាគារហ្នឹងដែរឈឹងចិនក៏ប្រាប់ឲ្យលីលីហ្នឹងឈប់បង្ករឿងទៀតទៅគឺបញ្ញាប់ចាក់ចែងពីសន្តាគារបើសិនជាលីញៀនបានឃើញលីលីនៅនឹងដែរគឺច្បាស់ជាចប់ហើយតែលីលីគេមិនព្រមទៅណាទេគេនៅញ៉ោះញងជាមួយឈឹងចិនសិនណាគេក៏ចង់ដល់ឲ្យឈឹងចិន
អីណាតែពេលហ្នឹងក៏លេងយានហ្នឹងក៏បានខំមកឈិនជីនស៊ូមនាំឈិនជីននៅណានិយាយការងារចប់ណាគឺដោយសារតែអាហាររបស់ពួកគេហ្នឹងចង់តែជាឯងអញ្ចឹងឈិនជីនក៏បានប្រាប់លីលីជាចុងក្រោយថាបញ្ញាប់រៀបចំអីវ៉ាន់ឲ្យចាក់ចាញ់ឲ្យលឿនទៅឈិនជីនក៏បញ្ញាប់រត់ចេញពីបន្ទប់របស់ខ្លួនដើម្បីចុះទៅជួបជាមួយលេងយានវិញហើយមកដល់ចនាយន្តហ្នឹងគឺថាដដែលទៀតហើយគេមិនអាចចុះតាមចនាយន្តបានទេមិនដឹងថាចនាយន្តនៅណាណីអញ្ចឹងមានឲ្យចុះតាមចនាជើងទម្រាំតែមកដល់បន្ទប់ញ៉ាំអាហារវិញហ្នឹងគឺថាឈិនជីនហ្នឹងហត់ចង់តែខ្យល់ងាប់ហើយប៉ុន្តែគេខំសម្ដែងធ្វើជាធម្មតាហើយលេងយានដឹងអញ្ចឹងមានណាលេងយានហ្នឹងបខំធ្វើជាបញ្ចុកស្តេកឲ្យឈិនជីនហ្នឹងញ៉ាំស្តេកទាំងម្ដុំហ្នឹងប៉ុណ្ណាណីថែមទាំងបខំឲ្យឈិនជីនហ្នឹងញ៉ាំស្រាញ៉ាំវ៉ាញហ្នឹងឲ្យអស់ទៀតឈិនជីនហ្នឹងចឹងតែខ្យល់មែនតើចំពោះអាស្តេកក្នុងមាត់របស់គេហ្នឹងក៏មិនទាន់ទៅពីអស់ដែរស្រាប់តែលីលីហ្នឹងក៏បានផ្ញើសារមកទៀតហើយគឺលីលីហ្នឹងឲ្យឈិនជីនមកជួបគេនៅក្នុងបន្ទប់មកបើសិនជាមកជួបគេទេគឺគេនឹងផ្ញើរូបភាពមួយហ្នឹងតែឲ្យលេងយានអញ្ចឹងឈិនជីនហ្នឹងមានតែកុហកលេងយានដើម្បីចេញទៅជួបលីលីម្ដងទៀតឈិនជីនក៏ចេញមករត់ឡើងតាមកាន់ចណ្ដើមមកបន្ទប់របស់ខ្លួនម្ដងទៀតហើយមកដល់ហ្នឹងក៏គេចង់ស្ដីឲ្យលីលីប៉ុន្តែស្ដីឲ្យមានកើតណាស្រាប់តែអាហាររបស់គេហ្នឹងគឺថាកំពុងតែដោតចេញមកអញ្ចឹងគេមិនអាចស្ដីឲ្យលីលីបានទេហើយនៅពេលនោះក៏លេងយានហ្នឹងបានមករកឈិនជីនដល់បន្ទប់ទៀតដូច្នេះហើយឈិនជីនហ្នឹងគឺថាតផ្លូវខ្លាំងមែនតើហើយគេបានបង្ខំឲ្យលីលីហ្នឹងចូលទៅលាក់ខ្លួននៅក្នុងបន្ទប់ទឹកសិនទៅហើយបន្ទាប់មកទៅឈិនជីនហ្នឹងគេបានទៅបើកទ្វារឲ្យលេងយានប៉ុន្តែលេងយានមកនេះមិនមែនមកបបួលទៅញ៉ាំអាហារវិញទេគឺគេលែងចង់ញ៉ាំអាហារអីហើយអញ្ចឹងលេងយានគេក៏បានដើរចូលទៅដល់ក្នុងបន្ទប់របស់ឈិនជីនដើរសម្លឹងមើលគ្រឿងសង្ហារឹមអីចឹងណាលេងយានដឹងថាលីលីនៅក្នុងហ្នឹងហើយប៉ុន្តែនៅខាងក្រៅហ្នឹងអត់ឃើញដូច្នេះហើយលេងយានក៏យល់ដែរថាគឺគេចង់ចូលមើលបន្ទប់ទឹកម្ដងចង់ដឹងថាបន្ទប់ទឹកគេជាមួយនឹងបន្ទប់ទឹករបស់ឈិនជីនហ្នឹងខុសគ្នាបែបណាទោះបីជាឈិនជីនខំរៀបរៀងមិនឲ្យលេងយានហ្នឹងចូលទៅក្នុងបន្ទប់ទឹកហ្នឹងយ៉ាងណាក៏ដោយក៏លេងយានហ្នឹងគេចូលទៅតតែបានហ្នឹងហើយចូលមកដល់ក្នុងបន្ទប់ទឹកហើយអត់មានឃើញស្មៅលីលីទេអត់មានដំបងស្មានថាលីលីហ្នឹងហក់តាមបង្អួចបន្ទប់ទឹកអីទៅតាមពិតអត់ទេលេងយានហ្នឹងគេដឹងថាលីលីហ្នឹងបានត្រាំនៅក្នុងអាងត្រាំទឹកហ្នឹងអញ្ចឹងលេងយានក៏បានធ្វើជាពជាពេលលាងដៃលាងអីនៅក្នុងបន្ទប់ទឹកហ្នឹងលីលីហ្នឹងកំពុងតែផ្លុំពពុះសាប៊ូចេញមកហើយឈិនជីនឃើញអញ្ចឹងគេក៏បានតែអង្គុយបាំងឲ្យលីលីប៉ុន្តែលេងយានណាលាងដៃយូរខ្លាំងមែនតើលាងដៃមួយហើយនៅជូតដៃនៅនឹងទៀតព្រមតែលេងយានណាដៃចាក់ចេញពីបន្ទប់ទឹកក៏ដូចជាចាក់ចេញពីបន្ទប់របស់ឈិនជីនហើយគឺថាលីលីចង់ដាច់ខ្យល់គឺគេបានផឹកពពុះសាប៊ូឡើងមួយឆ្អែតហើយដូច្នេះឈិនជីនគេក៏បានបីលីលីហ្នឹងចេញពីសន្តាគារបោះចូលទៅក្នុងឡានដើម្បីបញ្ជូនលីលីទៅកាន់មន្ទីរពេទ្យដោយសារតែគេបានផឹកទឹកសាប៊ូមុនហ្នឹងតែពេលអញ្ចឹងតើឥឡូវហ្នឹងគេដកដង្ហើមមកគឺថាចេញពពុះសាប៊ូមកតែម្ដងលេងយានគេក៏បានពេញចិត្តជាមួយនឹងរូបភាពហ្នឹងខ្លាំងមែនតើគេក៏បានឈរមើលពីខាងក្នុងទៅគេអស់សំណោចតែនៅពេលនោះក៏ស្រាមុខហ្នឹងក៏បានមកអូសដែរលេងយានដើម្បីទៅនិយាយគ្នាស្រាមុខគឺដូចគេកំពុងតែប្រច័ណ្ឌអញ្ចឹងណាគេបានឃើញរូបថតដែលឈិនជីនហ្នឹងបានថាបថ្មរបស់លេងយានអញ្ចឹងគេក៏បានសួរនាំហេតុអីក៏អនុញ្ញាតឲ្យឈិនជីនហ្នឹងថាបលេងយានអញ្ចឹងឬមួយក៏លេងយានហ្នឹងនៅស្រឡាញ់ឈិនជីនអញ្ចឹងលេងយានហ្នឹងគេក៏ថាគ្មានស្អីទេគ្រាន់តែថាបថ្មប៉ុណ្ណឹងហ្នឹងវាជាផែនការរបស់គេទេអញ្ចឹងស្រាមុខក៏សួរលេងយានថាការថាអញ្ចឹងគឺវាមិនមានបញ្ហាសម្រាប់លេងយានមែនលេងយានក៏ថាត្រូវហើយបានចម្លើយប៉ុណ្ណឹងហើយស្រាប់តែស្រាមុខហ្នឹងថាបលេងយានយកតែម្ដងតែមានណាក៏ត្រូវបានស៊ីមួយកំភ្លៀងរបស់លេងយានដែរទៅថែមទាំងស្ដីឲ្យស្រាមុខថាស្រាមុខគ្រាន់តែជាអង្គរៈរបស់គេទេដូច្នេះហើយកុំឲ្យស្រាមុខហ្នឹងមកពាក់ព័ន្ធនឹងរឿងផ្ទាល់ខ្លួនរបស់គេទៀតហើយបើសិនជាលោកក្រោយមិនអាចទប់អារម្មណ៍ក៏ដូចជាបង្ហាញនៅទង្វើនឹងមកកាន់គេម្ដងទៀតគឺគេនឹងដេញឲ្យស្រាមុខនឹងចាក់ចេញពីគេតែម្ដងក្រោយពីបានថាឲ្យស្រាមុខហើយលេងយានក៏ត្រឡប់មកបន្ទប់របស់ខ្លួនវិញក៏ប៉ុន្តែឈិនជីននឹងគឺកំពុងតែរងចាំលេងយាននៅក្នុងបន្ទប់នឹងដែរហើយឈិនជីនក៏ចង់នៅជាមួយនឹងលេងយានព្រោះអីពួកគេទាំងពីរនាក់ហ្នឹងគឺគង់នឹងរៀបការជាមួយនឹងគ្នាហើយណាមួយទៀតក៏3ឆ្នាំមុនហ្នឹងពួកគេត្រូវរៀបការជាមួយនឹងគ្នាដែរលេងយានបានខំព្យាយាមរលេះនិយាយកុហកឈិនជីនដែរប៉ុន្តែឈិនជីនហ្នឹងគេមិនជឿលើពាក្យកុហករបស់លេងយានណាគឺថាលេងយានហ្នឹងកំពុងតែបដិសេធរបៀបថាអៀនជាមួយនឹងគេឈិនជីនក៏ចាប់លេងយានហ្នឹងទៅដល់លើក្រែហើយតែលេងយានហ្នឹងក៏បានទះឈិនជីនមួយកំភ្លៀងហើយដំបងឡើយស្មានថាឈិនជីនហ្នឹងខឹងជាមួយលេងយានអីទៅតែអត់ទេគឺឈិនជីនហ្នឹងគេចូលចិត្តលេងយានបែបហ្នឹងក៏បន្តចាប់លេងយានទៀតហើយគេបានចាប់ចំកដៃរបស់លេងយានដូច្នោះហើយបានបន្តិចទៅស្រាមុខបានមកដល់បន្ទប់របស់លេងយានហើយចាប់ឈិនជីនហ្នឹងចេញពីលេងយានថែមទាំងបានទាត់ឈិនជីនហ្នឹងមួយជើងចំកណ្ដាលមុខទៀតបន្ទាប់មកក៏អូសឈិនជីនហ្នឹងចេញពីបន្ទប់របស់លេងយានឈិនជីនក៏ថាឲ្យស្រាមុខហ្នឹងគឺហួសដែនកំណត់ហើយនេះគឺជារឿងរបស់គេជាមួយលេងយានទេលេងយានគឺជាគូដណ្ដឹងរបស់គេប៉ុន្តែលេងយានហ្នឹងគេមិនបាននិយាយអីទេដោយសារតែស្រាមុខហ្នឹងគឺជាអង្គរៈរបស់គេអញ្ចឹងស្រាមុខមានសិទ្ធិនៅក្នុងការការពារគេហើយឈិនជីនហ្នឹងនៅតែតវ៉ាដែរគេថានេះគឺជារឿងរបស់គេជាមួយលេងយានអញ្ចឹងណាគឺគេចង់ធ្វើអីក៏បានដែរព្រោះស្រាមុខហ្នឹងចង់ទៅវាយឈិនជីនជាបន្តទៀតតែលេងយានក៏ថាបានដែរគឺគេចង់សម្រាប់ឯងហើយពេលដែលលេងយានបានបិទទ្វារបន្ទប់បាត់ឈិនជីនហ្នឹងក៏មិនហ៊ានជាមួយនឹងស្រាមុខដែរគ្រាន់តែថានិយាយគំរាមទៅកាន់ស្រាមុខកុំឲ្យធ្វើអីទៅមកលើគេទៀតស្រាមុខក៏គំរាមទៅកាន់ឈិនជីនវិញបើសិនជាលើក្រោយទៀតគឺឈិនជីនណាធ្វើអីប៉ះពាល់ទៅដល់លេងយានម្ដងទៀតគឺគេមិនងាយស្រួលដូចថ្ងៃហ្នឹងទេឈិនជីនឆ្លើយតបជាមួយនឹងស្រាមុខកុំស្មានថាគេហ្នឹងមិនដឹងពីសកម្មភាពរបស់ស្រាមុខទេអញ្ចឹងស្រាមុខគេក៏ថាត្រូវហើយគឺគេហ្នឹងបានស្រឡាញ់លេងយានឈិនជីនបានដឹងរឿងប៉ុណ្ណេះហើយគេថាចាំមើលស្អែកឡើងគឺគេនឹងយករឿងមួយហ្នឹងប្រាប់ឲ្យលេងយានបានដឹងព្រោះអីស្រាមុខគ្រាន់តែជាអង្គរៈហ៊ានស្រឡាញ់លេងយានបែបហ្នឹងចំណែកឯលេងយានក៏កំពុងតែកេងកើតពីសកម្មភាពរបស់ស្រាមុខបានបកគោខ្សែដៃសុវត្ថិភាពឲ្យគេគឺខ្សែដៃហ្នឹងចុចឡើងនៅពេលដែលមានអាសន្នឬមួយក៏មានការអីហើយក៏បាននឹកឃើញដល់សកម្មភាពរបស់ស្រាមុខកាលពីថ្ងៃមិញដែលបានថាបគេក៏ដូចជាទង្វើរបស់ឈិនជីនដែលបានធ្វើបាបគេក៏បានស្រាមុខហ្នឹងបានមកជួយគេតន់ហើយបើស្រាមុខវិញគឺថាកំពុងតែឈរនៅខាងក្រៅបន្ទប់របស់លេងយានគេអត់ត្រឡប់ទៅបន្ទប់គេទេគេកំពុងតែយាមការពារឲ្យលេងយានចឹងណាបានបន្តិចលេងយានក៏បើកទ្វារបន្ទប់ចេញមកឃើញ
សែមូនៅមុខបន្ទប់របស់គេអញ្ចឹងក៏សួរសែមូនៅធ្វើអីគេសែមូក៏ឆ្លើយតាមនឹងទៅថាគេនៅការពារលេងយានអញ្ចឹងណាហើយចាប់ពីពេលហ្នឹងទៅគឺគេនឹងពិនិត្យបន្ទប់លេងយានដែលបានល្អមិនឲ្យណាគេចូលទៅធ្វើបាបក៏ដូចជាបង្ខំលេងយានទៀតទេហើយក៏មិនដឹងថាអ្មេចដែរលេងយានហ្នឹងស្រាប់តែអៀនចំពោះសែមូបានរំលឹកដល់រឿងកាលពីថ្ងៃមិញហ្នឹងអញ្ចឹងទៅសែមូហ្នឹងក៏បានសុំទោសចំពោះទង្វើគេកាលពីថ្ងៃមិញក៏ប៉ុន្តែសែមូហ្នឹងគឺគេពិតជាធ្វើរឿងហ្នឹងចេញពីចិត្តមែនហើយគេក៏បានថានឹងរងចាំនៅពេលដែលលេងយានហ្នឹងអាចផ្ដោតចម្លើយឲ្យគេបានហើយលេងយានគេក៏បន្តនិយាយរឿងមួយដឹងដែរគេមានការងារសំខាន់មួយទៀតចង់និយាយជាមួយនឹងសែមូពាក់ព័ន្ធជាមួយនឹងរឿងរបស់ឈិនជីនដែលឈិនជីនឥឡូវហ្នឹងគឺបានចេះតែបង្ខំគេកាន់តែខ្លាំងឡើងទៅអញ្ចឹងហើយគឺគេចង់ឲ្យសែមូហ្នឹងសម្ដែងធ្វើជាតាមញ៉ាយគេវាក៏ដូចជាវិធីមួយនៅក្នុងការឲ្យសែមូហ្នឹងជួយការពារគេពីឈិនជីនផងដែរសែមូបានសួរបញ្ជាក់លេងយានម្ដងទៀតថាគ្រាន់តែសម្ដែងទេអីប៉ុន្តែគឺថាសែមូហ្នឹងដូចជាពេញចិត្តជាមួយនឹងការសម្ដែងហ្នឹងហើយចម្លើយរបស់លេងយានគឺលេងយានពិតជាចង់ឲ្យសែមូហ្នឹងធ្វើជាសម្ដែងបែបហ្នឹងមែនអញ្ចឹងសែមូក៏ប្រាប់លេងយានម្ដងទៀតថានេះគ្រាន់តែជាការសម្ដែងតែការសម្ដែងត្រូវតែវាសម្ដែងឲ្យដូចពិតអញ្ចឹងហើយគឺគេផ្ដាំឲ្យលេងយានហ្នឹងក៏ស្ដាយក្រោយឲ្យសោះលេងយានក៏បានឆ្លើយតបជាមួយនឹងសែមូដែរគេក៏បានចូលបន្ទប់របស់ខ្លួនវិញទៅក៏ប៉ុន្តែគឺថាលេងយានចាប់ផ្ដើមអៀនទាំងដែលខ្លួនហ្នឹងមិនទាន់បានសម្ដែងនៅចំពោះមុខអ្នកដទៃផងដែរហើយចំពោះសែមូវិញក៏កំពុងតែលួចអតែម្នាក់ឯងញញឹមតែម្នាក់ឯងដូចមនុស្សឈួតចឹងព្រោះអីនេះក៏វាជាឱកាសល្អមួយនៅក្នុងការឲ្យគេហ្នឹងដូចតាមញ៉ាលេងយានមែនតើចឹងព្រឹកបន្ទាប់មកនៅកំឡុងពេលដែលលេងយានកំពុងតែហាត់ប្រាណហ្នឹងឈិនជីនហ្នឹងក៏មកនិយាយសុំទោសចំពោះលេងយានចំពោះរឿងការពីយប់មិញគេហ្នឹងមានចិត្តអន្ទះសារជ្រុលពេកព្រោះអីបន្ទាប់ពីលេងយានបានដឹងខ្លួនមកគឺគេជាមួយលេងយានហ្នឹងមិនសិតស្នាជាមួយនឹងគ្នាទៅធ្វើឲ្យគេហ្នឹងមានចិត្តអន្ទះសារក៏ដូចជាបានធ្វើនៅរឿងជ្រុលជ្រួបែបហ្នឹងឈិនជីនហ្នឹងចេះតែនិយាយទៅតែលេងយានហ្នឹងមិនបានឆ្លើយតបជាមួយនឹងឈិនជីនទេហើយឈិនជីនហ្នឹងក៏បានបន្តនិយាយពីរឿងរបស់សែមូទៀតគេថាសែមូហ្នឹងបានលើដែនកំណត់ហើយសែមូហ្នឹងគឺមានបំណងមិនល្អទៅលើលេងយានឈិនជីនចេះតែនិយាយពីហេតុផលនេះហេតុផលនោះថាសែមូហ្នឹងគឺចង់បានទ្រព្យសម្បត្តិរបស់លេងយានឲ្យលេងយានហ្នឹងដេញសែមូចេញទៅអញ្ចឹងលេងយានហ្នឹងគេក៏បានសួរវិញបើគេដេញសែមូចេញតើនរណាគេជាអ្នកការពារគេព្រោះលោកម៉ូហ្នឹងមានអ្នកធ្វើបាបគេប៉ុន្តែគឺឈិនជីនហ្នឹងមិនបានខ្វល់ខ្វាយជាមួយនឹងគេទេក៏ទៅហើយមានអ្នកស្រាប់តែឈិនជីនហ្នឹងក៏បាននាំអង្គរៈមួយក្រុមធំដើម្បីមកការពារលេងយានហើយចំពោះសាច់រឿងនៅក្នុងភាគនេះផងដែរក៏ admin សូមឆ្លេះតែប៉ុណ្្នឹងសិនណាអញ្ចឹងចាំជួបគ្នាជាមួយ admin ម្ដងទៀតនៅក្នុងភាគក្រោយទាំងអស់គ្នាអរគុណច្រើនជម្រាបលាបាយបាយ